ងមុខសាលារៀនអ្នកគ្រូពួកខ្ញុំជម្រាបលាអ្នកគ្រូទៅផ្ទះវិញហើយអរគុណខ្លាំងណាស់ដែលអ្នកគ្រូបានចំណាយពេលមកបង្រៀនពួកខ្ញុំចាមិនអីទេបងប្អូនទៅដល់ផ្ទះកុំភ្លេចមើលមេរៀនឡើងវិញផងធ្វើដំណើរតាមផ្លូវប្រយ័ត្នប្រយែងផងណាបងប្អូនអរគុណអ្នកគ្រូជម្រាបលាអ្នកគ្រូតោះគ្នាយើងទៅផ្ទះដើរឲ្យស្រួលបួលមើលឆ្វេងមើលស្ដាំផងព្រិញនិងមិត្តភ័ក្តិដើរចេញពីសាលាត្រឡប់ទៅផ្ទះវិញពួកគេដើរមកដល់ពាក់កណ្ដាលផ្លូវស្រាប់តែមានភ្លៀងធ្លាក់យ៉ាងខ្លាំងអើយភ្លៀងហើយភ្លៀងហើយភ្លៀងហើយសម្លាញ់ណាពួកយើងទៅមុខកាទេរកកន្លែងជ្រកភ្លៀងសិនទៅអោះនៅខាងមុខនោះមានរោងចាំចំការមួយពួកយើងរត់ទៅជ្រកភ្លៀងនៅទីនោះសិនទៅតតតតអាចឆាប់ឡើងល្អល្អតតតតពួកគេក៏រត់ទៅជ្រកភ្លៀងនៅរោងចាំចំការមួយកន្លែងណែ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 ពួកឯងមើលចុះមិនមិនសូវជាងងឹតប្រមាណទេហេតុអីក៏ភ្លៀងធ្លាក់លឿនយ៉ាងនេះប៉ិតជាចម្លែកដល់ហើយណោះមានអីចម្លែកទេហើយនេះជារដូវវស្សាមានភ្លៀងធ្លាក់ជ្រុំធម្មតាទៅហើយប៉ិតមែនហើយហើយភ្លៀងនៅតែធ្លាក់ខ្លាំងបែបនេះមិនដឹងថ្មើណារាំងទៅលោកអើយអ្នកផ្ទះខ្ញុំចាប់បាយហូបមិនខានទេអេគ្នាយើងក៏លេខមើលចម្ការនេះចុះដាំសពតែពោតពេញចម្ការតែម្ដងពោតចេញផ្លែមកខ្លោះខ្លោះល្អទៀតផងមែនណៃស្វាយនេះមកពីអ្នកដាំគាត់ដាំដោះនឹងថែទាំបានល្អហើយម្យ៉ាងទៀតខ្ញុំគិតថាគាត់ជាមនុស្សអំណត់អត់ធ្មត់ឧស្សាហ៍ព្យាយាមក្នុងការងារកសកម្មនេះទៀតផងអឺណែគ្នាមើលទៅពោតទាំងអស់នោះទំនងខ្លាំងណាស់ឃើញហើយចង់ហូបតែម្ដងចង់ហូបដល់ហើយនេះអស់រាំងភ្លៀងហើយរាំងភ្លៀងហើយតោះគ្នាយើងប្រញាប់ទៅផ្ទះទៅឈប់សិនឈប់សិនឈប់សិនប្រញាប់ទៅខាងណាណែបានជាមកដល់ទៅហើយខ្ញុំថាពួកយើងចូលលេងក្នុងចំការពោតនេះមួយផ្លែសិនទៅអីប៉ុន្តែខ្ញុំថាដូចជាមិនសូវសមទៅដឹងមិនអីទេព្រិញអើយចូលតែមួយផ្លែទៅតែមែនហើយមែនហើយឆាប់ចូលទៅតតតតតគ្រប់គ្នាក៏ដើរចូលលេងក្នុងចំការពោតអាយ៉ាចំការនេះពិតជាធំមែនទែនល្វឹងល្វើយដាច់កន្ទុយភ្នែកតែម្ដងពោតដំណើបគួរឲ្យចង់ឆៃខ្លាំងណាស់រំពេចនោះអំពើក៏លួចកាច់ពោត4 5ផ្លែដាក់ចូលទៅក្នុងកាតាបទៅដល់ផ្ទះខ្ញុំនឹងយកវាទៅដុតហូបឲ្យណានៃម្ដងគ្មានអ្នកណាដឹងរឿងនេះទេតតតតយ៉ាងដើរទៅមុខទៀតទៅពួកឯងដើរឲ្យលឿនមកអេឈប់សិនខ្ញុំថាពួកយើងដើរត្រឹមនេះបានហើយប្រញាប់ត្រឡប់ទៅផ្ទះវិញទៅកុំឲ្យអ្នកផ្ទះបារម្ភមែនហើយតទៅផ្ទះវិញអេមានរឿងស្អីហ្នឹងមិនក៏អត់មានផ្លូវត្រឡប់ក្រោយអញ្ចឹងមិនឃើញផ្លូវចេញទៅវិញទេមិនក៏ទៅជីអញ្ចឹងអំបញ្ញមិញពួកយើងចូលមកតាមផ្លូវនេះច្បាស់ណាស់ហេតុអីបានជាពេលនេះអត់មានផ្លូវចេញវីវោហើយពួកយើងច្បាស់ជាវង្វេងក្នុងចំការនេះហើយទៅដល់មកដល់បន្តិចសោះហេតុអីក៏បាត់ផ្លូវចម្លែកដល់ហើយគ្នាយងនៅក្នុងចំការនេះចម្លែកខ្លាំងណាស់មិនអាចនៅយូរបានទេពួកយើងប្រញាប់រកផ្លូវចេញឲ្យលឿនទៅបានជួយគ្នារកច្រកចេញទៅកាន់ដៃគ្នាឲ្យជាប់កំដៅបែកគ្នាឲ្យសោះបើមិនអញ្ចឹងច្បាស់ជាវង្វេងគ្នាហើយឬមួយក៏នៅក្នុងចំការពោតនេះមានអ្នកតាថាម៉េចមានអ្នកតាបើអញ្ចឹងមែនពួកយើងឆាប់បន់ស្រន់ភ្លាមទៅក្រែងលោរកផ្លូវឃើញតតតបែបបន់ភ្លាមទៅ
សូមអ្នកតាម្ចាស់ទឹកម្ចាស់ដីថែរក្សាក្នុងចំការនេះសូមមេត្តាបើកមុខបើកផ្លូវឲ្យពួកខ្ញុំបានចេញពីចំការនេះផងសូមជួយបើកផ្លូវផងរំពេចនោះស្រាប់តែមានអ្នកតាដែលចេញពីក្នុងចំការពោតសំដៅមករកពួកគេអ្នកតាអ្នកតាចេញមកហើយហេតុអីក៏ពួកខ្ញុំរកផ្លូវចេញទៅវិញមិនឃើញសោះអញ្ចឹងហេតុអីមែនទេមកពីមានក្មេងលួចកាច់ពូនក្នុងចំការនេះទើបយើងបិទផ្លូវមិនឲ្យពួកឯងចេញទៅបានបើចង់ទៅវិញត្រូវតែយកពូនទាំងនោះមកសងយើងវិញឲ្យគ្រប់ចំនួនគ្នាយងមានអ្នកណាលួចកាច់ពូនគេទេឆាប់សារភាពភ្លាមមកអ្នកណាជាអ្នកលួចឆាប់ប្រគល់ពូនឲ្យគេវិញទៅអ្នកណាអ្នកណាជាអ្នកលួចមិនក៏មិនសារភាពបើមិនសារភាពទេកុំសង្ឃឹមថាអាចចេញពីចំការនេះបានឲ្យសោះគឺខ្ញុំគឺខ្ញុំជាអ្នកលួចខ្ញុំបានលួចកាច់ពោត5ផ្លែដាក់ក្នុងកាតាបអំពលអញបានធ្វើខុសហើយឆាប់សំពះសុំខមាទោសអ្នកតាភ្លាមទៅឲ្យឆាប់ឡើងទៅអ្នកតាម្ចាស់ទឹកម្ចាស់ដីខ្ញុំសុំខមាទោសផងខ្ញុំដឹងខុសហើយខ្ញុំនឹងយកផ្លែពោតនេះទៅទុកនៅកន្លែងដើមវិញសូមអ្នកតាលើកលែងឲ្យខ្ញុំផងសូមឲ្យពួកខ្ញុំបានត្រឡប់ទៅផ្ទះវិញផងទៅយើងយកយល់ដល់ឯងចេះដឹងកំហុសយើងព្រមលើកលែងឲ្យប៉ុន្តែកុំឲ្យមានលើកក្រោយទៀតណាពួកឯងដើរថយក្រោយ3ជំហានទៅនឹងឃើញផ្លូវចេញទៅវិញហើយអរគុណហើយអ្នកតាភ្លាមនោះអ្នកតាក៏រលូតបាត់ពួកគេក៏ថយក្រោយ3ជំហានហើយក៏ឃើញផ្លូវត្រឡប់ទៅផ្ទះវិញឃើញផ្លូវហើយឃើញផ្លូវហើយតោះគ្នាយើងប្រញាប់ចេញពីទីនេះទៅឲ្យលឿនអំពលលោកក្រោយកុំធ្វើអញ្ចឹងទៀតណាគ្នាដឹងហើយសម្លាញ់គ្នាមិនធ្វើផ្ដេសផ្ដាសទៀតទេគ្នាសន្យាតោះគ្នាយើងត្រឡប់ទៅផ្ទះវិញទៅការលួចរបស់ទ្រព្យអ្នកដតីគឺជាអំពើខុសច្បាប់ហើយនាំឲ្យមានបាបកម្មសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត